ជាដំបូងសូមនមស្ការព្រះពុទ្ធរតនៈទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយក៏សូមអនុញ្ញាតឱកាសសួរសំណួរលោកចាស់គ្រូខ្ញុំកណាស្ដាប់ព្រះធម៌លោកគ្រូបែរជាតាំងពីបោះមក9ឆ្នាំ10ឆ្នាំហើយប៉ុន្តែមានសេចក្តីជ្រះថ្លាណាស់ដោយព្រោះលោកចាស់គ្រូសម្ដែងថាមនុស្សយើងនៅឆ្ងាយយ៉ាងណាក៏ដោយបើសិនជាមិនមានចិត្តឬក៏ថានិយាយសេចក្តីឲ្យខ្លីថាគេហៅថាចិត្តដោយធัวលោកគ្រូនៅរហូតដល់ប្រទេសក្រៅហើយខ្ញុំកណ្ដាលនៅនេះតែងតែស្ដាប់លោកគ្រូរឿយរឿយឥឡូវពិតប្រាកដបានទីជួបមែនចិត្តដោយធัวប្រាកដមែនអញ្ចឹងក៏សូមថ្លែងអំណរគុណទៅដល់ម្ចាស់កម្មវិធីខ្ញុំម្ចាស់ផ្ទះមិនដែលស្គាល់គ្នាសោះស្គាល់ដឹងព័ត៌មានតាមបណ្ដាញសង្គមណាបណ្ដាញសង្គម Facebook ហើយក៏មានឱកាសបានចូលរួមខ្ញុំកណ្ដាលក៏ធ្លាប់សាកសួរព្រះធម៌សួរបញ្ហាខ្លះៗទាក់ទងប្រព័ន្ធ Facebook ដែរជួនកាលទៅលោកគ្រូសំណួរច្រើនក៏បានឆ្លើយជួនកាលក៏អត់បញ្ហាទេអត់មានអញ្ចឹងថ្ងៃនេះសប្បាយរីករាយណាស់ដោយបានជួបលោកគ្រូផ្ទាល់បានសួរសំណួរផ្ទាល់សំណួរហ្នឹងចង់សួរយូរមកហើយលោកគ្រូខ្ញុំកណ្ដាលសិក្សាព្រះធម៌មកហើយនឹងបានស្ដាប់ធម៌ខ្លះៗខ្ញុំកណាដឹងថាការសូត្រមន្តរំដោះគ្រោះអីទាំងអស់នេះវាមិនមែនជាប្រយោជន៍ទេខ្ញុំកណាតាំងពីបួសមកក៏មិនដែលបានរៀនដែរប៉ុន្តែសពថ្ងៃជិះអរួយធ្វើអត់បានត្រង់ថានៅពេលណានិមន្តទៅលេងស្រុកលោកព្រះអង្គដែលស្គាល់គ្នាតែងតែយកទៅយូរយូរម្ដងខ្ញុំកណាអត់ដែលបកាយទេទៅដើម្បីសេចក្តីដោយថាល្អការរស់នៅជាមួយគ្នាធម្មតាយើងរស់នៅក្នុងទីវត្តអវាសជាមួយគ្នាអត់អាចបញ្ចេញអារម្មណ៍បញ្ចេញមតិតាមអ្វីដែលយើងយល់ថាខុសថាខុសត្រូវថាត្រូវបានទេដោយសារយើងជាកូនជាចៅរបស់គេអញ្ចឹងក៏ចេះតែទៅទៅតាមធម្មតាប៉ុន្តែអត់ដែលជឿសោះតែម្ដងលោកគ្រូតាំងពី9ឆ្នាំ10ឆ្នាំមកប៉ុន្តែនៅតែទៅអាហ្នឹងបញ្ហាមួយហើយចង់សួរថាយើងទៅហ្នឹងតើមានទោះស្មើគ្នាឬក៏ខុសគ្នានឹងមួយហើយមួយទៀតត្រង់ចំណុចនឹងដែរគឺនៅពេលដែលកម្មវិធីចូលឆ្នាំអីជាដើមទៅលេងស្រុកជិះអត់រួចត្រង់ថាញាតិញោមគាត់ឲ្យស្រោចទឹកបន្តិចឯគុណឆ្លងឆ្នាំថ្មីហើយអត់អាចទៅរួចថាបរិយាយ៉ាងណាទេក៏ស្រោចទៅអញ្ចឹងគឺថាចង់សួរប្រាជ្ញាបាធិរបស់លោកគ្រូតើខ្ញុំកណាហ្នឹងអាចដោះស្រាយបញ្ហាចំណុចនឹងហ្នឹងអាចកិច្ចរួចពីកន្លែងចំណុចនឹងបានអត់ទេខ្ញុំកណាគិតខ្លួនឯងអត់យល់សោះបើសិនជាកិច្ចបានកន្លែងនឹងទៀតខ្ញុំកណាគិតថាល្អពួកខ្ញុំកណាដែររៀនទេធម៌ដោះគ្រោះនោះមកបរិយាយនេះមិនចង់បានន័យថាខ្លួនឯងល្អអត់ខ្ចោះបួសក្នុងព្រះពុទ្ធសាសនាទេធម៌បួសនៅក្នុងព្រះពុទ្ធសាសនានេះសម្រាប់យើងអ្នកបួសធ្វើអ្វីក៏ខុសដែរងាកខុសងាកខុសប៉ុន្តែគាត់តែចង់និយាយថាអ្វីដែលអាចធ្វើបានធ្វើទៅតាមការធ្វើបានដែលខ្ញុំកណាមិនធ្វើដូច្នេះខ្ញុំកណាអត់មានឱកាសបញ្យល់ប្រាប់គេខ្ញុំណាយល់ថាកាលណាបើខ្ញុំកណាមិនបានមានឱកាសបញ្យល់ធម៌ដូចជាលោកគ្រូទេអញ្ចឹងលោកគ្រូអាចប្រោះមនុស្សបានច្រើនខ្ញុំកណាយល់ថាសំខាន់បំផុតខ្លួនអញធ្វើឲ្យត្រឹមត្រូវកាលណាខ្លួនឯងមិនត្រឹមត្រូវហើយនោះថ្ងៃក្រោយយើងនឹងមានឱកាសណាមួយនឹងអាចបញ្យល់គេបានអញ្ចឹងជាសរុបមកវិញគឺចង់សួរថាខ្ញុំកណាដែលទៅជាមួយគេហ្នឹងតើមានទោះស្មើគ្នាឬក៏ខុសគ្នាអញ្ចឹង
ក៏ជាទីបញ្ចប់ក៏សូមអរគុណទៅដល់ម្ចាស់កម្មវិធីម្ដងទៀតហើយនឹងក៏ជ្រះថ្លារីករាយណាស់ដែលបានជួបលោកគ្រូផ្ទាល់សំណួរនេះធ្លាប់សួរតាមប្រព័ន្ធ Facebook ហើយតែលោកគ្រូបានឆ្លើយអញ្ចឹងក៏ថ្ងៃនេះសប្បាយរីករាយណាស់ដែលបានសួរផ្ទាល់អញ្ចឹងសូមអរគុណច្រើនអើបានបងបានបងញាតញោមដោយសារតែពេលវេលាយើងច្រើនហើយអញ្ចឹងសួរសួរខ្លីហ្នឹងខ្លីខ្លំណាខ្លីខ្លំអឺវាជិះមិនរួចមែនហើយដូចជាគេនិមន្តទៅម្ដងម្កាលអាត្មាហ្នឹងក៏ទៅជាមួយគេដែរមានពេលខ្លះពេលគេសូត្រមុនសូត្រអីអាត្មាសូត្រដែរនោះប៉ុន្តែនៅក្នុងគំនិតរបស់យើងអាត្មាអត់បានទៅរលាស់ទឹកអត់បានទៅបាច់កាងនិយាយទេដល់ពេលសូត្រមកអាត្មាអង្គុយសូត្របတ်ភ្នែកយកមកតាំងចិត្តរំលឹកធម៌អញ្ចឹងអ្នកណាគិតថាម៉េចអាត្មាមិនដឹងទេទៅសូត្រមកយានីថាពូតាចេះសូត្រគេប៉ុន្តែតាំងចិត្តថាសូត្ររំលឹកធម៌ហ្នឹងហើយពីព្រោះអីពីព្រោះមានពេលខ្លះយើងបញ្ជាខ្លួនណៃអត់បានដែរគេមុនទៅជួយកាអត់ដឹងផងទៅដល់ជួបគ្នាទៅហើយយើងក៏ងេះក៏ងុយទៅក៏ខូចកម្មវិធីអត់ទេចាំរួចចប់ទៅចាំបញ្យលបើយើងដើរចេញពេលហ្នឹងមិនធ្វើពេលហ្នឹងកើតជារឿងរ៉ាវទៅយើងក៏អត់ឆ្លាតដែរហើយបានបញ្យលមានពេលខ្លះញាតិញោមមុនទៅស្រោចទឹកមកទៅទៀតប៉ិនមិនមែនទៅស្រោចទេណាស្រោចទឹកបធរមានពេលខ្លះនឹងមុនធោឥឡូវវាចេះវាចេះតែចេះវាដូចក្នុងខ្លួនវាមិនចេះចេះមុនផ្លែទៅស្រោចទឹកមានអីទេមកទៅទៅដល់ក៏រៀបទឹករៀបអីមកអាបញ្យលសិនចាំអានិយាយសិនញោមស្ដាប់សិនចាំមើលញោមចង់បានទឹកទៀតអត់នឹងមុនបានទឹកអាបញ្យលសិនគួយបញ្យលដែរបញ្យលយូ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 ក៏ថាចឹងបាច់ខ្វះណាបញ្យលឲ្យគាត់យល់បើគ្រាន់តែយើងទេអាថ្មមិនធ្វើខុសវិន័យរឿងអីគាត់ខឹងគាត់មិនខឹងរឿងអីលោកគេធ្វើគ្រប់តែគ្នាឯងនឹងវាស្អីប៉ុន្តែក្រោយពេលដែលយើងបញ្យលគាត់ឲ្យយល់មានអីគាត់យកទឹកទៅសម្រាប់លាងជើងលាងអីវិញទៅមានអីណាសំខាន់បញ្យលហ្នឹងហើយហើយលោកអូនលើកឡើងថាតើមានវិធីសាស្ត្រមាន There is a will there is a way អង់គ្លេសគេថាអញ្ចឹងណាឲ្យតែមានបំណងប្រកបជាមានផ្លូវឲ្យតែមានឆន្ទៈធ្វើអីមួយឲ្យប្រកបជាមានផ្លូវដូចខ្ញុំកណាដំបងក៏កូនណែនទូចមួយមានអីមានណាកើតមកធំហ្នឹងអាក្រិនពីមុនវាគំនិតហ្នឹងវាដោះនៅក្នុងខ្លួនយើងតទូចម្នាក់ឯងហ្នឹងក្រិនតែនិយាយប្រាប់គំនិតយើងទៅមនុស្សទី2ក៏យើងពិបាកនិយាយចេញណាពិបាកនិយាយចេញឲ្យគេយល់ថាយើងចង់បញ្យលគេរឿងអីដំបងប៉ុន្តែចិត្តតែគិតថាអាហ្នឹងវាត្រូវអាគំនិតហ្នឹងថាណាអានិយាយចឹងត្រូវធัวប្រពុតបរិញ្ញចេះទេប៉ុន្តែពាក្យថាបរាជ័យវិញមានតែពីររឿងឯងទី1គឺយើងឈប់ធ្វើវាហ្មងស្អីក៏ដោយហើយម្យ៉ាងទៀតអានឹងដូចថាយើងទៅនៅក្នុងប្រទេសដែលនិយាយគ្នាស្ដាប់បានឬក៏នៅតែឯងអត់បានធ្វើអីជាមួយអ្នកណាទេប៉ុន្តែបើវានៅតែក្នុងចិត្តរបស់យើងហើយវាជាគោលការណ៍ត្រឹមត្រូវស្មានថាបន្តិចម្ដងភ្នំកម្រាស់20ម៉ែត្រតែតែតិចគង់តាធ្លុះឯងឲ្យតែនៅក្នុងគោលជំហរយើងដដែលដាឡៃឡាម៉ាលោកលើកអញ្ចេះ
អានឹងពាក្យហ្នឹងធ្វើឲ្យអាត្មាមានកម្លាំងចិត្តកាន់តែខ្លាំងដែរប្រហែលជា10ឆ្នាំមុនអាត្មាលើពាក្យហ្នឹងតែបើកំពុងតែធ្វើហើយលោកថាមនុស្សយើងជួនកាលចេះតែមើលងាយរបស់តូចប៉ិនសាដេកក្នុងមុងឯងដាក់មូសមួយនៅក្នុងមុងបើសុចមួយនៅក្នុងមុងបើវាហៅងូងូដេកបានមែនទេដេកបានទេនេះកន្លែងហ្នឹងលោកចង់និយាយថាកុំមើលងាយអាគំនិតតូចមួយហ្នឹងគំនិតអ្នកឯងនឹងបរាជ័យនៅពេលដែលអ្នកឯងឈប់ធ្វើវាឈប់ញ៉ៃវាឈប់ចែកវាទៅអ្នកដទៃបន្តិចវាបាត់ហើយប៉ិនបើកុំឈប់ធ្វើហើយធ្វើទៀតធ្វើហើយធ្វើទៀតឃើញទេមាត់តែមួយឥឡូវគេលឺច្រើនគឺចេញពីមាត់មួយចេញពីគំនិតមួយបរិយពីយើងចេញទៅមនុស្សជុំវិញយើងហ្នឹងហើយកុំឲ្យតែយើងវាសពិចសពិលខ្លួនឯងតែសពិចសពិលធ្វើមេតបអីមិនកើតទេណាត្រូវទៅមុខអត់ត្រូវក្រោយអត់ប្រជាគេមិនកើតមែនណាឲ្យតែច្បាស់និយាយតែច្បាស់ដំបូងឡើយគឺភាពស្មោះត្រង់នឹងខ្លួនឯងយល់ថានឹងត្រឹមត្រូវមែនវិធីសាស្ត្រវាជារឿងតាមក្រោយដំបូងគឺការយល់ដឹងត្រូវរបស់យើងការពិតប្រកបរបស់យើងថាយើងចង់ដឹកនាំមនុស្សទៅណាអានឹងសំខាន់ណាឆន្ទៈដំបូងហ្នឹងគឺត្រូវឲ្យវាឡើងកំណើនដល់ទៅ 80% strategy វិធីសាស្ត្រក្នុងការធ្វើទុកវាត្រឹម20បានហើយប៉ិនសំខាន់អាគោលដៅរបស់យើងនេះឲ្យខ្លាំងណាក្នុងអតិបត្តិធម៌4ត្រូវយកឆន្ទៈហ្នឹងមកដាក់មុនគេដូចអាត្មាធ្លាប់លើករឿងមួយកាលអាត្មានៅពោធិសាត់ហ្នឹងមានម្នាក់ទៅពីម្ពិញហ្នឹងទៅអាធ្លាប់សរសេរផុសដែរឃើញចង់ទៅសុំអីបន្តិចពីអាត្មានោះហ្នឹងហើយហ្នឹងហើយអាត្មាផុសហើយអាត្មា share ឡើងវិញទៀតនោះអីទៅអាត្មាសួរថាញោមមានរឿងអីបានមកចង់សុំអីបន្តិចហ្នឹងថាកណាធ្វើទៅល្អប៉ុន្តែអ្នកតូបចិត្តខាងហ្នឹងវាចេះតាមួលប្រកាច់វាចេះតាស្អប់វាចេះតាចេះចុះលើគេថាកណាហ្នឹងរៀស័យវាដាក់ហើយលើថាលោកគ្រូហ្នឹងល្បីឈ្មោះចឹងសុំអីបន្តិចមកឲ្យវារៀស័យវាឡើងគេមកសុំអាត្មាចឹងអាត្មាថាអីនឹងអង្គុយសិនមកនិយាយគ្នាលេងញោមចំណាយ20នាទីសិនណាចំណាយបានចាំអាត្មាពិចារណាថាតើគួរឲ្យអីអត់អញ្ចឹងមកបញ្យលអាត្មាសួរគាត់ថាញោមមើលមកអាត្មាមើលស្មានអាត្មាគ្មានគេស្អប់អីហាតើគុណបួសចឹងមានអាណាមកស្អប់មានណាធ្វើអីគេញោមឯងគេស្អប់ប៉ុន្មានអាត្មាសួរមិនតិចជាង10នាក់ទេអានោះមកថាតិចម៉ែដែលអ្នកស្អប់អាត្មាមិនតិចជាង1000នាក់ទេគាត់ថាអាត្មាទៅធ្វើអីគេណាអំនឹងនិយាយច្រើនគេស្អប់តាមែនអត់និយាយរឿងទោសនៃការលួចចោលខឹងនិយាយរឿងផឹកស្រានៅវាប៉ះពាល់សុខភាពអ្នកផឹកស្រាគេខឹងឃើញទេអូនិយាយរឿងលួចគេអត់ល្អចោលខឹងនិយាយរឿងសម្លាប់អត់ល្អអ្នកកាប់ជ្រូកខឹងនឹងរឿងប្រពៃណីដែរអត់ប្រយោជន៍អ្នកភាសាពីប្រពៃណីខឹងអញ្ចឹងគ្រប់រឿងមនុស្សនិយាយច្រើនហ្នឹងគេខឹងហើយបានផ្ញើសួរគាត់ថាញោមដឹងថាណានាដែលគេស្អប់ជាងគេទេគាត់ថាអត់ដឹងគាត់លើកនេះលើកពលពតលើកអ៊ីតាលីថាណូមនុស្សដែលកំពូលត្រូវគេស្អប់ជាងគេគឺប្រពុតនឹងតែមកគឺប្រពុតនឹងតែមកពីព្រោះព្រះអង្គមកនិយាយតែរឿងពិតហ្នឹងហើយមិនមែននិយាយតែសម័យនោះឲ្យស្ងាត់ណាមកសម័យនេះសាវកនៅតែនិយាយពាក្យព្រះអង្គទៀតឬគេខឹងទៀតខឹងព្រះពុទ្ធទៀតអីបានមកបញ្យលច្រើនក្នុងនឹងថាញោមអាត្មាដែលរៀរៀមិនតន់ឲ្យឲ្យចាំនិយាយសិនណាត្មាគ្មានកំណាញ់អីសូបអីបន្តិចតែអន្តិចហ្នឹងឧទាហរណ៍ថាត្មាចង់បោះឲ្យបន្តិចឬក៏ឲ្យកថាបន្តិចជារឿងងាយស្រួលជាទីបំផុត
ប៉ុន្តែអ្វីដែលអាត្មាចង់ជួយញោមខំអង្គុយបញ្យល់គឺរឿងតែពិបាកប៉ុន្តែអាត្មាត្រូវតែធ្វើហ្នឹងហើយប្រសិនបើអាត្មាឲ្យអីញោមបន្តិចញោមជិះសិតតាឡងគ្រីសើទៅទៅទោះសុំអីពីអាត្មាបន្តិចហ្នឹងអាត្មានេះណាផ្ទះក៏អត់មានឡានខ្លួនឯងក៏អត់មានពន្ធអត់ទៀតនឹងអត់មានអីទេញោមសឹកកាលណាហូមលេសបដ ாய் នេះឥឡូវនេះដើរទៅណាមានកន្លែងនៅកន្លែងអីនៅស៊ីគេតំណែលប្រពុតទេនឹងក៏ដោះតានេះភ្លាមហ៎ homeless គ្មានផ្ទះនឹងហើយបើសិនជាអាត្មាឲ្យស្អីបានបន្តិចមែនណាញោមអាត្មាមិនទុកឲ្យបងអាត្មានៅធ្វើស្រែទេបងអាត្មានៅជីវភាពគ្នាពិបាកហ្នឹងអាត្មាមិនទុកឲ្យគាត់អញ្ចឹងទេតាមតែអាត្មាក៏នៅមានអកតេធัวខ្លះដែរក៏នៅតែគិតបងប្អូនក៏នៅតែគិតម៉ែឪដែរអញ្ចឹងអាត្មាប្រកាសជាសង្គ្រោះអ្នកទាំងអស់នោះដែលឲ្យអីបន្តិចឲ្យគាត់មានអស់ហើយមែនអត់ណាបើឲ្យបានមែនណាអាត្មាឲ្យគាត់អស់ហើយមែនទេនោះមិនបាច់ទេនិយាយយូគាត់ញឹមបាននិយាយច្រើនជាងហ្នឹងព្រោះនិយាយយូរដែរមិនមែនតែ20នាទីណានិយាយយូរទៅមកថាឥឡូវបើញោមចង់ឲ្យបន្តិចមកឲ្យបាននោះពីងទឹកនៅមុខផ្ដិលនៅនេះបើញោមចង់ឲ្យស្មាស្រោចទឹកឲ្យទៅដូសមកបានក៏ថាមិនបាច់ទេបាច់ចង់កាលនឹងគាត់ឲ្យប្រមាណគាត់ថាទោះដាក់លក់លុយមកតិចពេកគាត់ថាចឹងបើស្មាស្រោចទឹកឲ្យពេលហ្នឹងស្មាបានតិចណាដល់អង្គុយបយលគាត់បានច្រើនគាត់ថាទោះតែមកតិចពេកដល់ថែស្មាឲ្យឌីឲ្យអីទៅស្ដាប់ទៅប្រហែលជាប្រហែលខែក្រោយគាត់ជិះទៅតាមហ្នឹងចូលជួបស្មាម្ងទៀតគាត់ថាពីមុននៅសពេចសពិលការឈប់អត់សុំអីបន្តិចវិញកាលមុនគាត់ប្រាប់ត្រង់ណាគាត់ថាហ្នឹងដូចស្ដាប់ទៅរៀងខ្មាស់ផងរៀងអៀនផងទេប៉ុន្តែចិត្តមិនទាន់ច្បាស់មែនទេនេះដល់គាត់យកទៅស្ដាប់អស់ប្រមាណនេះមកបានគាត់ឃ្លៀហ្មងដឹងគាត់ថាដែលគាត់ដើមមិនដែលជួបចឹងទេតែទៅសុំឲ្យស្រោចគឺស្រោចទៅសុំអីឲ្យនឹងអញ្ចឹងបើកពលឺបញ្ញាមិនកើតបើកពលឺបញ្ញាវាទល់តែដើរខុសពីគំនិតដែលយើងគិតធម្មតាយើងមើលដំណើរអ្នកទៅជួបព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមែននិយាយអនុលោមទៅតាមនេះទាំងអស់ហ្នឹងទេស្រីបុត្រមកលៀនសាវៈដតីតតីសតទៅនៅក្នុងលទ្ធិដតីទាំងអស់ក៏ប៉ុន្តែនៅពេលដែលជួបព្រះអង្គហេតុអីបានគេថាអូច្បាស់ណាស់ដូចបើកផ្ងាដូចប្រាប់មនុស្សវងវែងដូចទ្រោបតិបនៅក្នុងទីងងឹតអញ្ចឹងបើលោកអូនមានគំនិតកែប្រែហើយគណថាអីអូសទូកុំឲ្យលអានចាប់ត្រីបានកុំឲ្យល្អទឹកបើមិនទៅស្រោចទឹកទៅប៉ិនទៅដល់អង្គុយនិយាយគ្នាសិនទៅបយលសិនទៅអើបើទៅបង្កើតទេដូចពីរំងតែឆ្លោះគ្នាហើយស្រោចតែមកទៅបើស្រោចហើយយើងឌីណាមកណាទេនៅវត្តមហាមន្ត្រីលោកធ្លាប់ថ្មលើតាមលោកបន្តមកទេលោកធ្លាប់ស្រោចទឹកដល់ពេលស្ដាប់ថ្មយល់ទៅលោកថាហេបើឯងឈប់តែមកដូចខាតអញ្ចឹងអ្នកមកស្រោចស្រោចទៀតស្រោចឲ្យចែក memory ស្រោចឲ្យចែក memory ហើយលោកកូពីជាប់អាកន្លែងថ្មបយលហ្នឹងហើយឥឡូវថ្មស្រោចឲ្យប៉ុន្តែយើងនេះទៅស្ដាប់ឲ្យជាប់ទៅជាលោកឆ្លាតដែរប៉ុន្តែដល់ពេលគេយល់ទៅគេមានបោះបង់លោកចោលណា
គេថាយល់ធរទេសាតលោកនោះដល់គេមកលើក្រោយគេឈប់មុនស្រោចទឹកគេយកមកក្នុងនៃអគុណលោកវិញកុំតែលោកបានពយល់គេហើយយើងវានៅតែក្នុងមួយអាត្មាឮច្រើនណាស់ថាបើយើងមិនធ្វើអញ្ចឹងម៉េចអានេះដូចលោកប្អូននៅក្នុងយើងមិនមែនជា leader អានឹងបាក់តិចណាតែបើជា leader គេមិនសូវអីទេថាធ្វើម៉េចបើគេមករអហើយយើងវានៅអាតំណឹង leader មិនអាចនិយាយអញ្ចឹងបានទេមិនថាបើកឡានទៅដល់កណ្ដាលព្រៃអ្នក passenger អ្នកដំណើរថាហេតុនេះទេតនោះទៅឥឡូវស្លន់តាមគេត្រឡប់មកត្រូវតែមានគោលការណ៍ច្បាស់មែនទេត្រូវតែមានគោលការណ៍ច្បាស់ប៉ុន្តែជួនកាលអាត្មាទៅអាមេរិកវត្តមួយមុនអាត្មាទៅសំដែងធម៌អាត្មានិយាយពីរឿងការជឿខុសនោះប៉ុន្តែមិនថាវត្តណាទេនាំលោកខ្មាស់អាត្មាចេញពីវត្តហ្នឹងទៅលឺញាតិញោមរាយការណ៍ថាលោកថាយកលោកនេះមកទេសនាដូចយកមកវាយឆ្នាំងបាយឯងចោលចុះលោកធ្វើអាហ្នឹងបើមិនលោកអត់ចេះបយលធរអញ្ចឹងលោកចេះតែស្រោចទឹកចេះតែអីចឹងទៅគេក៏យកមិនមែនយកទៅធ្វើមានធ្វើបានអីទេលោកយកបងភ្លើងបងអីហ្នឹងប៉ិនអាត្មាក៏បយលញាក់ញោមនៅទីនោះដែរថាចង់ជួយលោកជួយដោយសុទ្ធចិត្តទៅមិនបាច់ប្រោយលោកស្រោចទឹកមូតទឹកឲ្យទេមែនទេប្រពន្ធនរណាគេណោជិលណាឲ្យលោកស្រោចឲ្យងូតទឹកឲ្យដល់បែករឿងដូចនៅស្រះចោអញ្ចឹងណាភ្លេចនៅត្រឡប់ដែរតិចជាប់រូបថតគេទៅអត់ចូលថតហ្នឹងហើយបើណែចឹងប៉ិនយកមកចាំមកយកមកហ្នឹងហើយមិនទៅដល់យល់ទៅស្រាលខ្លួនណែយើងចេះសម្រេចចិត្តខ្លួនឯងហ្នឹងហើយយើងលំបាកវានៅតែលំបាកជីវិតវានៅតែទុកអញ្ចឹងក៏ប៉ុន្តែយើងកើតទុកចំរឿងដែលគួរកើតទុកឥឡូវអត់លុយយើងទៅរលុយវានៅតែពិបាកអញ្ចឹងប៉ុន្តែកុំបន្ថែមពិបាកអាផ្លឹងចិត្តនេះមួយទៀតហ្នឹងហើយចាមកកណានឹងមិនមានសំណួរតែកណានឹងបង្វែរសំណួរចម្លើយផងព្រះអង្គមកជាការថ្លែងអំណរគុណព្រះអង្គវិញដើម្បីដោយសារតែពេលវេលាយើងមានកំណត់កណាដឹងថានៅទីនេះមានពុទ្ធបរិស័ទព្រះអង្គដែលមកពីទីគ្រប់ទិសទីទាំងអស់ហើយកណាក៏ជាម្នាក់ដែរកណាក៏ជាម្នាក់នឹងដែរហើយមកទីនេះគឺចង់មកក្រាបថ្វាយបង្គំអរព្រះគុណព្រះអង្គអាចនិយាយបានថាកណាគឺតាំងតែស្គាល់ព្រះធម៌ថ្មីថ្មីហើយថយក្រោយទីកណាសូមអរគុណដល់មនុស្សមួយក្រុមដែលបានឲ្យកណាមកដល់ទីនេះថ្ងៃនេះគាត់បានជួយមកហើយខ្ញុំហៅគាត់ថាគ្រូពួកគាត់បានបង្កើតក្រុមមួយហើយគាត់ជួយកណាច្រើនគឺជួយឲ្យកណាបានស្គាល់ធម៌ពិតហើយនៅទីនេះកណាសូមអរគុណដល់បងស្រីរៀមសុខចម្រើនហើយនៅបងវីដែលគាត់គឺជាអ្នកតម្រង់ឲ្យកណាមកដល់ចំណុចនេះហើយកណាសូមអរគុណហើយគាត់ពិតជាមានការសោកស្ដាយមែនទែនដែលបានអញ្ជើញមកគាត់គឺបារម្ភពីពួកខ្ញុំពួកខ្ញុំមានគ្នា2នាក់ក្រុមផងពួកខ្ញុំមាន4នាក់ដែលសិក្សាព្រះធម៌ព្រះអង្គតាមរយៈការ live ក៏ដូចជា YouTube ផ្សេងផ្សេងអញ្ចឹងនៅទីនេះកណាសូមតំណាងឲ្យខ្លួនឯងក៏ដូចជាមិត្តភក្តិកណាម្នាក់ទៀតគឺអរគុណពួកគាត់ដែលពួកគាត់គឺជួយកណាឲ្យមកស្គាល់នៅទីនេះ
ធម៌ព្រះអង្គអឺចុងក្រោយគឺអរគុណព្រះអង្គចាអឺកណានិយាយទៅអឺពីគ្រូវិញគាត់ដែរថាពួកយើងអដឹងកាលណាបានជួបព្រះអង្គឯងហើយការថ្លែងអំណរគុណព្រះអង្គតាមរយៈ Facebook អីតាមរយៈអឺឆាតអីហ្នឹងគឺកណាដឹងថាព្រះអង្គនឹងមិនអាចមើលឃើញទេគាត់កណាដឹងថាចេតនាផងកណាមានហើយគាត់ថាបើសិនជាថ្ងៃណាមួយកណាមានឱកាសក្រុមរបស់កណាទាំងនោះនឹងមកអង្គុយនៅទីនេះហើយនឹងនិយាយជំរាបប្រាប់ព្រះអង្គដូចគ្នាអឺដោយព្រះអង្គបានជ្រាបឲ្យថាធម៌ព្រះអង្គគឺបានជួយមនុស្សច្រើនអញ្ចឹងកណាក៏នៅក្នុងហ្នឹងក្រុមកណាក៏នៅក្នុងហ្នឹងអូខេហើយអឺកណាអាចនិយាយបានថាពីមុនកណាគឺដូចគុណអាអូនទូចមកសួរព្រះអង្គមុនហ្នឹងអញ្ចឹងហេតុអីបានក៏ផ្សំតែកណាមានសំណួរហ្នឹងឯងកណាមានសំណួរហ្នឹងឯងតែកណាអត់ចាប់អារម្មណ៍អត់ចាប់អារម្មណ៍ថាហេតុអីបានត្រូវធ្វើឯងនិយាយទៅគឺអត់មានអីគួរឲ្យចាប់អារម្មណ៍វាថាដូចព្រះអង្គមានធរណីកាថាវាបានប្រយោជន៍អីហ្នឹងកណានិយាយទៅចូលវត្តចូលអីហ្នឹងគឺម្ដាយគាត់ប្រាប់ទៅជាហែងទៅជួបឪហែងទៅអញ្ចឹងទៅអញ្ចឹងទៅជាទៅតាមគាត់ទៅតែចេតនាពិតប្រាកដគឺអត់មានទេហើយអត់ដែរស្វែងយល់ទេទាំងអស់មិនខ្វល់មិនគិតនិយាយទៅមិនខ្វល់ហ្មងអត់ចាប់អារម្មណ៍អឺអញ្ចឹងនៅតែអរគុណគាត់មិនសាទៀតដែលគាត់បានជួយកណាមកដល់ស្គាល់ធម៌ពិតផងព្រះអង្គដោយអត់វង្វេងដោយអត់ទៅទីណាឆ្ងាយដើរមកជុំហើយមកជួបគឺជួបតែម្ដងអញ្ចឹងកណាអត់វង្វេងផ្លូវយូរឯងកណាអឺអាចដឹងបានថាព្រះពុទ្ធសាសនាគឺជាកន្លែងមួយដែលជាចំណេះដឹងដែលជីកយកមិនអស់ហើយកណាបានច្រើនមែនតើកណាបានច្រើនហើយកណាមានតែកណានឹងមិនរៀបរាប់ទេព្រោះទុកសំណួរនេះជូនដល់បងតាទីទៀតដែលគាត់អញ្ជើញមកចាកណាអរគុណហើយថ្វាយបង្គំលា